nơi tí ruộng khát cái trái bò tí ruộng khát cái trái Senyo Presiden Rakyat Kampuchea. Senyo Kenapa Pelatihan. Senyo Baik Kecun Mekong Cai Sekat Kenapa Pelatihan dan Kajian Nama Hai Kelahan. Sudah mencerah. Sudah mencerah. Sudah mencerah. Domino. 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 Baca pertama yang sokong Adam Pasita, Alokatian, Kenapa Pelatihan Sedikit Adam Cepatian, Alokatian, Kenapa Pelatihan Sedikit Sungguh, Nak Long Kait, Nak Long Serap, Nak Long Kum, Evan Deep Chong, The Kami Chuk Selesana, Reviewed by the Chun, May Kum Chansakat, From Tapsa Kum, Kenapa Pelatihan The Kaidik. I រូបភាពនៃការចូលរួមនៅថ្ងៃនេះទឹកចិត្តរបស់បងប្អូនលោកយាយលោកតាអ៊ំពូមីងដែលបង្ហាញវត្តមាននៅថ្ងៃនេះគឺជាសញ្ញាប្រាប់ទៅពលរដ្ឋនៅខេត្តកញ្ចេះថាគណៈបកភ្លើងទៀននៅខេត្តកញ្ចេះនឹងទទួលបានវេគុំចៅសកាត់នៅថ្ងៃទី5ខែមុខមិថុនាខាងមុខនេះជាមិនខានហើយបងប្អូនមិនខ្ញុំបានស្ដាប់នៅរបាយការណ៍របស់លោកប្រធានក្រុមការងារខេត្តលោកគ្រូស្ថុនដែលបានលើកឡើងអំពីការគម្រាមកំហែងដល់សកម្មជនសកម្មនារីរបស់គណៈបកភ្លើងទៀនយើងក៏ដូចជាការកោះហៅតំណាងគណៈបកភ្លើងទៀនដែលចូលរួមនៅការប្រជុំនៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់សូមជម្រាបថាសន្តិភាពពិតមិនមែនសន្តិភាពត្រឹមតែការបញ្ចប់សង្គ្រាមទេសន្តិភាពពិតប្រាកដគឺសន្តិភាពទាំងផ្លូវកាយនិងសន្តិភាពទាំងផ្លូវចិត្តសន្តិភាពពិតប្រាកដមិនមែនសន្តិភាពតែបាក់ពោម្ខាងក្រុមខ្លួនម្ខាងហើយដើរធ្វើទុកបុកម្នេញគណៈបកដតីធ្វើបាបគណៈបកដតីហើយគេហៅថាសន្តិភាពទេហើយប្រភពនៃសន្តិភាពគឺយុត្តិធម៌នៅទីណាដែលមានការរំលោភបំពាននៅទីណាដែលមានការជិះជាន់នាំឲ្យមានអយុត្តិធម៌ទីនោះហើយគឺជាគ្រឹះអសន្តិសុខនឹងហើយនាំឲ្យអស្ថិរភាពវិជាទៅដល់អសន្តិភាពនៅតំបន់ក៏ដូចជាទូទាំងប្រទេសដូច្នេះយើងកន្លងមកយើងដឹងហើយថាអ្នកដឹកនាំគណៈបកកណ្ដាលអំណាចប្រមុខក្រសួងមហាផ្ទៃនាយករដ្ឋមន្ត្រីបានប្រកាសឲ្យថាគណៈបកកណ្ដាលអំណាចជួបជុំសមាជិកកន្លែងណាបានគណៈបកប្រតិទៀតក៏អាចជួបជុំសកម្មជនរបស់ខ្លួននៅទីស្នាក់ការឬនៅទីសាធារណៈបានដូចគ្នាគណៈបកកណ្ដាលអំណាចលើកស្លាកនៅទីសាធារណៈបានគណៈបកផ្សេងទៀតក៏អាចលើកស្លាកនៅទីសាធារណៈបានដែរមិនមែនមានអំណាចតែគណៈបកកណ្ដាលអំណាចទេពីព្រោះនៅលើផ្លូវច្បាប់គ្រប់គណៈបកនយោបាយទាំងអស់គឺមានសិទ្ធិស្មើគ្នាមែនទេបងមែនតែគណៈបកកណ្ដាលអំណាចចង់ធ្វើអីស្រេចចិត្តហើយគណៈបកភ្លើងទៀនធ្វើអត់បានទេហើយសូមឲ្យអស់លោកកញ្ញាធម៌មូលដ្ឋានពិចារណាខ្លួនឯងឡើងវិញថាធ្វើនេះខុសច្បាប់ហើយបំពានច្បាប់ហើយបំពានរដ្ឋធម្មនុញ្ញហើយបើបំពានរដ្ឋធម្មនុញ្ញហើយវាប្រាជ្ញាអំពីលទ្ធិប្រជាធិបតេយ្យហើយមែនទេបងប្អូនការបោះឆ្នោតមួយដែលអាចយកជាការបានពីគ្រប់ភាគីគណៈបកនយោបាយពីសហគមន៍អន្តរជាតិគេត្រូវមើលលើបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតគឺគេមើល3បងប្អូនទី1គឺគេមើលលើការចុះបញ្ជីបេក្ខជនគណៈបកនយោបាយនិងការដាក់ភ្នាក់ងារគណៈបកនយោបាយទី2គេមើលទៅលើការយុទ្ធនាការឃោសនាបោះឆ្នោតទី3គឺការបោះឆ្នោតចឹងដើម្បីឲ្យការបោះឆ្នោតមួយធានាបានភាពត្រឹមត្រូវសេរីយុត្តិធម៌ក៏ជួបហើយធានាបរិយាកាសនយោបាយទាំង3ហ្នឹងអញ្ចឹងយើងសួរថាតើគណៈបកភ្លើងទៀន
ដែលបានដាក់បញ្ជីបេក្ខជននៅទូទាំងប្រទេសមានការគម្រាមកំហែងណាបងប្អូនមានការធ្វើទុកបុកម្នេញសម្លុតគម្រាមកំហែងបេក្ខជនយើងអត់ឲ្យមកចូលឈ្មោះគណៈបកភ្លើងទៀនទេមើលទៅអញ្ចឹងបើមានការគម្រាមកំហែងបែបនេះតើការបោះឆ្នោតនៅថ្ងៃខាងមុខអាចទទួលយកជាការបានទេអាចថាត្រឹមត្រូវបានទេអាចថាសេរីនិងយុត្តិធម៌បានទេបងប្អូនអញ្ចឹងកត្តានេះសំខាន់ណាស់ដែលកោជបហើយពិចារណាឡើងវិញជាពិសេសរដ្ឋាភិបាលត្រូវរក្សាជំហរសម្រាប់ការបោះឆ្នោតរបស់ខ្លួនឡើងវិញបើមិនចង់ឲ្យមានការដាក់សម្ពាធពីសហគមន៍អន្តរជាតិហើយបើចង់ឲ្យគ្រប់ភាគីគណៈបកនយោបាយអាចទទួលយកបានដោយការឆ្នាំ2017កោជបត្រូវដំណើរខ្លួនឯងឡើងវិញបើមិនចង់ឲ្យមានការរិះគន់បើមិនចង់ឲ្យថាការបោះឆ្នោតមួយមិនមានភាពអយុត្តិធម៌មិនឯករាជ្យឲ្យលើឡើងវិញចុះការរៀបចំដាក់ភ្នាក់ងារសកម្មការនេះសឹងតែគ្រប់ភូមិគម្រាមកំហែងអស់ខំខ្លះតែយើងដាក់បញ្ជាក់ប្រវត្តិរូបភ្នាក់ងាររបស់យើងទៅខំស្អែកឡើងមកសុំដកអស់លេងគេគម្រាមដកបានក្រេក្រគេគម្រាមមិនសញ្ញេនេះមិនសញ្ញេនោះធ្វើឲ្យភ្នាក់ងារយើងខ្លាំងអត់ហ៊ានធ្វើជាភ្នាក់ងារសម្រាប់ការពារស្នាក់ឆ្នោតនៅថ្ងៃបោះឆ្នោតចឹងបរិយាកាសនយោបាយនេះណាគ្រាន់តែការដាក់បញ្ជីបេក្ខជនគណៈបកនយោបាយការដាក់ភ្នាក់ងារសង្កេតការដើម្បីចូលរួមសង្កេតការការបោះឆ្នោតខូចមួយបាត់ហើយបរិយាកាសនយោបាយ3ខូចដល់មួយហើយចុះតម្រាំថ្ងៃបោះឆ្នោតទៀតតម្រាំថ្ងៃឃោសនាបោះឆ្នោតការឃោសនាបោះឆ្នោត11ថ្ងៃមិនដឹងរូបភាពអីកើតឡើងបើកោជបអត់ត្រួតពិនិត្យពីឥឡូវអញ្ចឹងมันអាចធានាថាការបោះឆ្នោតនេះសេរីត្រឹមត្រូវឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌បានទេដល់រំណាការធ្វើទុកលើគណៈបកលើទៀននៅតែកើតមានយើងនៅតែមិនសុខចិត្តជាដាច់ខាតដល់មកដូច្នេះហើយកម្មវិធីថ្ងៃនេះក៏ជាសារដែលក្នុងនាមខ្ញុំចលនាយុវជនគណៈបកលើទៀនពីព្រោះយើងជួយមើលថ្នាក់ដឹកនាំយើងគ្រប់រូបភាពដើម្បីជួយគ្នាមួយទៀតសង្កត់គ្រប់ផ្លូវអោគុណសន្តិភាពនិយាយពីសន្តិភាពខ្លាចខូចសន្តិភាពកាលណាកន្លែងណាក៏ដោយតើនិយាយពីការពារសន្តិភាពមានន័យថាកន្លែងហ្នឹងអត់សន្តិភាពហើយមែនទេបងប្អូនហើយសន្តិភាពមិនគណៈបកប្រឆាំងណាទៅបង្កសង្គ្រាមទៅបង្កើតកម្លាំងប្រដាប់អាវុធណាគណៈបកភ្លើងទៀនជាគណៈបកស្របច្បាប់គណៈបកភ្លើងទៀនមិនមែនគណៈបកធ្វើបដិវត្តទេគណៈបកភ្លើងទៀនមិនមែនគណៈបកធ្វើសង្គ្រាមទេគណៈបកភ្លើងទៀនប្រកាន់យកគោលនយោបាយអហិង្សាតែសកម្មអត់នៅស្ងៀមចាំគេលើកអំណាចដាក់ជើងពីមកឲ្យទេមែនទេបងប្អូនគណៈបកភ្លើងទៀនមានគោលដៅច្បាស់លាស់គឺធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនៅការផ្លាស់ប្ដូរជាវិជ្ជមានបងប្អូនគេយកគណៈបកភ្លើងទៀនយកហើយនៅក្នុងការប្រកួតប្រជែងលទ្ធិប្រជាធិបតេយ្យគឺគេមិនមែនមើលទៅលើការគម្រាមកំហែងឲ្យគណៈបកម្ខាងខ្លាចអត់ហ៊ានចូលប្រកួតប្រជែងឲ្យគណៈបកម្ខាងខ្សោយហើយខ្លួនឯងបោះឆ្នោតទាំងមិនឯករាជ្យហើយថាឈ្នះតាមបែបលទ្ធិប្រជាធិបតេយ្យទេមែនទេបងប្អូនការបោះឆ្នោតមួយដើម្បីឲ្យត្រូវតាមលទ្ធិប្រជាធិបតេយ្យគឺគេមើលទៅលើការប្រកួតប្រជែងតាមរយៈការប្រកួតប្រជែងគោលនយោបាយគណៈបកណាក៏ដោយត្រូវដាក់គោលនយោបាយទៅឲ្យកោជបគេត្រួតពិនិត្យមើលថាគោលនយោបាយគណៈបកនេះបែបណាគោលនយោបាយនេះគណៈបកបែបណាហើយគណៈបកយើងបានចែកគោលនយោបាយអញ្ចឹងគេប្រៀបគោលនយោបាយគ្នាឥឡូវគណៈបកភ្លើងទៀនមានគោលនយោបាយសម្រាប់ការបោះឆ្នោតនៅក្នុងសង្កាត់7ចំណុចទី1គឺការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋនៅមូលដ្ឋានទី2
คือการเลือกตัวผู้ที่เพียงเทียบร้อนที่ไป ជួយឡាយเพจលោកពូនោះផង เสวาสาธารณะสะอาดสะอ้อมอันปกติเลยนั่นมันเรื่องอาคณะกรรมการที่ไปคือการเปลี่ยนสารสนที่บนทีนี้ถึงพวกการใช้บอลของเชียร์ร้อนได้เหมือนมีเพียงปรับใจในเรื่องการใช้บอลที่ปรับการอบรมที่ผมว่าคือการอภิวัตในมูลฐานอย่างที่ผมเปิดวิมาจิกาใส่เติมวิมาจิกายังมีเยอะสุดสับของบอสไลน์ไปไงคือเชื่อการดาวน์น้ำเป็นขนาดเชียร์มาเอาขนาดกราวเชียร์เที่ยงทำงานเที่ยงข้ามไปการเสียการอภิวัตในมูลฐานเอาอย่างนั้นเติมเงินคุ้มเอาอย่างนั้นเติมเจ้าสกัดนำไปอภิวัตในมูลฐานฉันยังเปรียบเทียบโคโยบายยังมืดเป็นเทียบรถถึงมืดตาโคโยบายที่มืดบางทีมายังเปรียบKenapa? Penelitian apakah Al-Quran memutuskan tidak melakukan Al-Quran pada juga white and light. Ambilkan Al-Quran memutuskan. Tahu kenapa? Karena kita Al-Quran jadi apakah Al-Quran curug pada balik? Hai berarti kenapa penelitian apakah minta kenapa penelitian curug sebenarnya itu trong thực trạng cơ là thị chia đào tạo tạm bay ở cái chia của đoàn viên sẽ được lái to tại cùng nước cơ bị cao làm từ lớn tạm bay cùng nước cơ bị cao làm từ lớn luôn ra tại cái chia của đoàn bằng chân áo áo thì làm bạn người tiên mà nó mà mở cho cho bay lên cùng po chi chia của đoàn cái nào pháp lên tiền rồi ca happy one nào mới không trái sự cạn đất non đại cái nào pháp lên tiềnจนพวกกาเป็นโบราณแต่ทุกคนเอาไปช่วยประวัติศาสตร์ทั้งนั้นยืนรับสอนทางเลยข่าวที่หายไปนำไปการเปลี่ยนในทะเลการมาศึกสลายจงการบางพิธีประวัติยืนทางรถเอายกในทะเลปอกประวัติเข้าฉบับเพื่ออัศยัยตัวหางนาทางอะไรยืนอัศยัยยืนไม่คงชอบชนะตำนานพิธีประวัติยืนการเปลี่ยนการมาศึกปอกพิธีประวัติไม่คงเปลี่ยนเปลี่ยนคือการเปลี่ยนการศึกการเปลี่ยนภาพจำประเทศรถมันอ้างประเทศรถรถครูดักสารตัดเนินเชื่อได้ข่าวเราไม่เป็นไรมันยังเปรียบตัวอยู่หลายเรื่องมวยยอดในประเทศรถเอาตรงนี้มวยไม่คงมวยการเปลี่ยนในประเทศรถยอมมวยง่ายเลยยอมไม่คงเก๋หรือก็ยอมไม่คงกระดับปากเลยเปลี่ยนบ้าดิฉันให้ชมสมมันบอกสายจากที่โดยสารเด็กนักเรียนน้องในที่นี้กันมาตีนี้ก็เฉลี่ยกับการมีได้ดับนักเรียนน้องไทยส่งช่วยเลื่อนสมดัติสมรันดิฉันนักเรียนน้องดูชนไทยโดยสารเด็กชาวบ้านตำนานชนในชนกระดับเรือเทียนบ้านตะกูการใต้การชุดเลือกาอะไรเวียนhai ca chỉ làm là bài chọn một điểm chọn ngôi nhà đã nhóm dùng cho người ta hai là bài còn lươn con ca con là vào trong đó ao dùng một chuột và cho luôn một bàn càn để chán ai chui chúng tôi là dùng một chuột để chui ca kia sẽ là nào ở bàn càn để chán tự nhiên phải đi ca vào trong đó muối cá miếng cháo bên này áo ở trên miếng lý ca kia sẽ là nào đây này để dùng chui của lươn ca và ca cho lại dùng chuột đã thay Ceyo kenapa berhenti? Ceyo kemlang samaki percaya kepada kemai. Ceyo bagi chun mereka cari sikap kenapa berhenti? Kai kerja. Senang. Pak Song Apun hai Song Chunpo kalau tak lagi Apun Pak Song Ye Song Hito dan ketuaan Ceyo kenapa berhenti? mà còn phải nào con nhà thì đâu cho đầu tư là để tìm kiếm cho là các đầu tiên là chuyện hay tao để lâu ban thực hiện ở một năm cái dùng cho nó phải trong một hai hoặc là dùng cho hai để lên cho bạn cho hai tài sản là trong dùng cho là một
thì mỗi người như chuyện là khi có thế rồi các cái thầy đến thế còn tới nhà tân TV trên nhà lại nữa hai môn rồi bên cạnh đây là gì dùng chân là năm là hai phút này bằng không hai chị em rồi không đúng mà không thể rồi còn cái ta đầu tiên là bảo đầu tiên rồi xong từ lúc tu rồi là nó khai đúng hơn thì nó được đi rồi nó sẽ o rồi nó cái môi rồi chỉ xét xong từ lúc tu rồi phần chân phần đi và như là điều bảo được đi kia là quân đây mình không trả sự ra nó tiếp tục nó còn một xa không ra lấy cái ra bác lên viên Việt Nam khai phải chạy off here lần này chỉ là cái người là cho bạn như là bắt mình lên phim đi hai sau khi tập huấn là bác trong vấn đề hoạt động thế từ ai làm thì ta có làm tiếng máu và cho mình trở lại lên thang thì nó không tình là hai cái rất là chỉ mối hai những cái tha mình lên những cái mối những những cái mối biết hai những sự thương tha cái hai tí pram khai pram mối là pram đi qua và phi hồng lên dương đồng bào ron cái gì ở bờ xa tôi bị không chân gan bao giờ sẽ khai cái chơi mày đấy một mày đấy mày nhà đấy mày nhà ấy chị vô cái đạp bạc đầu tiên chị vô cái đạp bạc đầu tiên nhà kia rồi nhà đến rồi nhà đến dương thật lâu cho như nào lâu đấy phải nói rồi cho như đồn đó này đồn đâu hai cái đâu đây mà chơi cái đâu đây ông lên đâu ông nghiên cứu hay cái đó hay nè tìm phong làm sao đâu làm dương ra cái phương pháp làm đâu nghiên cứu chân thực căn ao được kia đến lưu phương pháp thực căn đòi cả bằng sao chưa cứ còn đang nuôi tham là con ở bên bờ đá thì còn ở dưới nơi nuôi tham chân cái đá bạc đầu tiên cứ chia đá bạc đang thật căn nơi ôm được thêm cái chiếc tay bất cả con nơi Campuchia cái đá bạc đầu tiên cứ chia đá bạc thành sang đó không những cái một nơi Campuchia cái đá bạc đầu tiên cứ chia cái đá bạc sắp cho bạc ăn được cái tan cho bạc nên cái của tôi sport này rất là không đủ lần hai chưa ở đây là dương ban chúng mình được cái này là dương ban sập đai pi chặt tiệt sập đai pi lô rồi dương chặt tiệt ao rồi ở luôn cái đó là mình buat cái gì này tu chặt tiệt dương không đông thua đông đông là đâu là đang đo một tháng làm bây dương tơ bồng ra cái chia bron dương nâng một tháng hải bàn bất cứ con hải bàn quy lên được về hồ ông con này dương ban chung kia hai tụi bay dương ban mà thấy đi nè muốn pram rồi nè sắp ra khách cái chơi dương ban con đá đi cái phôi dương bên chúng ta phôi cực cùng còn nên sắp ra ra nơi bên này dương chăm ra dương cho ba cái chỗ đi tại xa tay nhạc bên thêm một con của một nơi khai đi một phi khai mình ca cho làm đi qua một cái núi ta làm ngon người ta đầu tiên ba đi cho sở bạn làm vậy mình có cái sự căng thẳng của bao nhiêu hai là hôm đó cái đi dùng từ căng thẳng thôi đến cho cái nhà thằng con mua hàng nhớ lên không được ăn giảm bên tại ăn tao mua khai này hai ăn tao mua khai hai dương nếu cũng chưa khai cái bỏ chỉ phải là khai cái gì mình ở trong năm khai cái cá kêu phương cá tổng riêng kêu phương cá tổng phơi kêu phương cá ông kia cái đấy mình cái ông kia đi như thế biết đấy biết kia tổng riêng ấy biết kia bằng phây riêng gì ấy nên đấy tổng phây kia tổng riêng tổng lớp cho ra rồi dương lên từ bên khác chứ nhà hai kia bầm rau cái chiếc rôn dương họ dương miền quất từ bên này bên kia khác nhà khai từ trên nơi ta từ lạnh từ chiếc tay
ហើយទៅឃើញថាយើងចប់ដល់ទៅសេចក្តីជំនុំខែមកខាងទីទុំទៀតថាជាយកគណៈបកភ្លើងទៀនយើងត្រូវថាត្រូវតែឈ្នះណាជាយកគណៈបកភ្លើងទៀនហើយត្រូវតែឈ្នះភ្លើងទៀនត្រូវតែឈ្នះណាខ្ញុំថាជាយកគណៈបកភ្លើងទៀនបងប្អូនថាត្រូវតែឈ្នះត្រូវតែឈ្នះត្រូវតែឈ្នះជាយកគណៈបកភ្លើងទៀនជាការបញ្ញាចិត្តគេได้បងប្អូនយើងត្រូវយើងថាចិត្តនៅមានយើងមកមាន89 48គុណកាត់ណា48គុណកាត់ទៅនោះវាបានណាយើងខំប្រមូលនេះទៅមុនយើងមានគុណ9គុណទៅដល់48ណាឥឡូវយ៉ាប្រញ្ញាចិត្តទៅគ្នាទៅធ្វើឲ្យមានមហិច្ឆតាហើយពីណាធ្វើយើងខំទេយើងគឺថាធ្វើឲ្យមានមហិច្ឆតាយើងចង់បានអី48ណាយើងចាំតិចឲ្យបាន20មេឃុំចាស់ស្កាត់នៅពេលខាងមុខនេះយើងប្រញ្ញាត្រូវឈ្នះមែនទេណាត្រូវឈ្នះកណាយើងធ្វើឲ្យយើងត្រូវមានគុណធម៌ថាទី1ត្រូវដូរទី2ត្រូវតែឈ្នះគណៈបព្វជិតត្រូវតែឈ្នះគឺតែតែពេលវេលាខ្លីហើយយើងនឹងចង់បានទេណាយ៉ាពេលជា3ខែហើយយ៉ាងចំពោះមួយខាងគុំសង្កាត់ជាពិសេសបច្ចុប្បន្នយើងដែលមានវត្តមានទីនេះណាទៅបីគេបំផិតគេបំភ័យសពបាយ៉ាងណាគេថាពួកដែលជាតៃនឹងពួកដែលបកឆានអស់ហើយគ្មានសល់ទេទីទីហើយណាគាត់តែស៊ីនឹងចុកនោះមានបញ្ហាដែរមែនទេទៅផឹកកាហ្វេនោះក៏មានជួបដែរហើយបើai đâu không biết thì là mình phải sao gọi dương chung viên à bên môn nam môn đó dương minh viên nhiều thế gọi không chung là học như vậy nó như từ họ chung như lại đây bên thứ ba chúng ta có năng mình thế mà bốn tại sao cam ốc mút ca tô sung ca chủ nè đúng không chứ chẳng hai ba thầy nên dương khơi đặt khăn tình chết riêng cho đánh ra từ con từ cát riêng cho phải cái chân khôngถูกการไปเยอะเรื่องเรียนจบเนี่ยเลยเรื่องต้องฝึกการเรื่องต้องฝึกการแต่บอกใครกันเช่นยังใครทางฝึกการเรียนจบไม่ถึงทุกวันแล้วแต่พอมาเริ่มใช้ได้หมุนด้วยจืดไม่ใครเชื่อยังมีความประเด็นนะเคยทางอาจารย์เป็นแต่บอกเรียบเทียบอยู่ด้วยนะแต่แต่อาจนึกในขณะพักสำหรับเพียงรอบชนะมองนะយើងសម្រាប់រដ្ឋការងារពីគណៈបកសង្គ្រោះទីរលឹកទៅជាគណៈជាមួយគណៈបកសង្គ្រោះលោកបង្កើតបានជាគណៈបកសង្គ្រោះជាតិតាំងពី2012រហូតដល់2017ណាយកទៅច្រើនឆ្នាំណាស់ហើយឥឡូវនេះយើងឃើញថាចាប់ពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021មកដល់ឥឡូវនេះរយៈពេលតែអត់ដល់4ខែថា4ខែចុះរយៈពេល4ខែនេះយើងនឹងបានរកការសម្ពុនយើងពុននេះបានលេខថាកម្លាំងអ្នកជាតែទៅនេះណាមុខវត្តចុះដល់មុខវត្តអស់យ៉ាងហើយល្អជាងច្រើនជាងគោរពច្រើនជាងការពីគណៈបកសង្គ្រោះជាតិទៅទៀតជាហើយក៏ជាអធិការការជួយរបស់យើងដើម្បីចង់បម្រើប្រជាពលរដ្ឋដូច្នេះឆ្នាំដឹកនាំនៃគណៈបកភ្លើងទៀនមានជំនឿដល់បងប្អូនទាំងអស់ដែលជាសកម្មជនសកម្មនារីរបស់យើងដែលជាបេក្ខជនខាងនារីនៅក្នុងសង្គមខាងប្រទេសណាដោយសារឃើញទឹកមុខឃើញការចូលរួមឃើញវិរៈភាពបាននេះហើយមានជំនឿថាយើងទទួលបានជោគជ័យនៅថ្ងៃទី5ខែ6ឆ្នាំ2022ខាងមុខនេះគេគិតថាយើងអស់គេណាលែងមានតែគណៈបកកណ្ដាលមួយនេះណាជាសេរីដែរយើងថាយើងមានគុណចាត់កាត់របស់ទៀតហើយឥឡូវនេះទូទាំងប្រទេសយើងមានគុណចាត់រហូតដល់1952ទូទាំងប្រទេសឥឡូវរយៈពេល4ខែគណៈបកភ្លើងទៀនរៀបចំបេក្ខជនបាន1623លើ1952ទូទាំងប្រទេសដែលទីកម្ពុជាពីដែលយើងយល់នេះដែរនៅក្នុងកន្លែងឯកការស្ទើរស្គៀលឥឡូវនេះគាត់តែមានការសង្កាត់យើង
ដែលមានពលរដ្ឋគេទៅតាមលោកសុខយ៉ាងនៅក្នុងកន្លែងទៅលើភ្នំពេញគឺសើកន្លែងណាបេក្ខជនប្រាក់ងារដាក់ហើយទៅពីថ្ងៃក្រោយទៅសងលាវិញដាក់ទៅពីថ្ងៃក្រោយទៅសងលាវិញហើយមកគេធ្វើយ៉ាងនេះមកបងហើយគេខ្លាចយើងទៅពីផ្លូវយើងណាគេខ្លាចយើងបាទណាគេខ្លាចយើងគេខ្លាចយើងស្ទះមែនទេគេផ្លូវយើងមែនទេនឹងហើយបញ្ជាក់ឲ្យថាគេភ័យគេខ្លាចយើងណាទៅបំរើប្រជាប្រដ្ឋដល់មូលដ្ឋានធ្វើឲ្យគេមិនអាចមានលទ្ធភាពប្រព្រឹត្តអំពើពុករលួយតទៀតហើយយើងធ្វើគណៈបញ្ញោបាយចង់បានអីផងយើងចង់បានអំណាចឃើញទេចង់បានអំណាចមូលដ្ឋានយើងគ្មានអំណាចមូលដ្ឋានទេយើងមិនអាចបម្រើប្រជាប្រដ្ឋយើងបានទេអញ្ចឹងគណៈបកភ្លឹងយើងចង់បានអំណាចតាមរយៈសិលឹកឆ្នោតរបស់ប្រជាប្រដ្ឋទៅបោះឆ្នោតជ្រើសរើសតំណាងរបស់គាត់នៅមូលដ្ឋានឲ្យត្រឹមត្រូវនិងយុត្តិធម៌ឲ្យពិតប្រាកដពេលដែលយើងមានអំណាចមូលដ្ឋានដែលអាចជួយប្រជាប្រដ្ឋយើងបានពេលដែលយើងមានជាប់ជាមេឃុំចៅសង្កាត់ចតុកឬក្រុមប្រសាគុំសង្កាត់នៅមូលដ្ឋានរបស់យើងពេលនោះហើយយើងមានឱកាសបម្រើប្រជាពលរដ្ឋយើងដល់ពិតប្រាកដអញ្ចឹងពេលដែលយើងជួយទៅហើយមេឃុំចៅសង្កាត់របស់គណៈបកព្រឹកទៀតគឺជាមេឃុំចៅសង្កាត់ដែលបម្រើប្រជាពលរដ្ឋពិតប្រាកដមេឃុំចៅសង្កាត់របស់គណៈបកព្រឹកទៀតគឺជាមេឃុំចៅសង្កាត់ដែលមិនប្រព្រឹត្តអំពើពុករលួយមេឃុំចៅសង្កាត់របស់គណៈបកព្រឹកទៀតគឺជាមេឃុំចៅសង្កាត់មិនរហ័សនឹងនីតិនយោបាយមេឃុំចៅសង្កាត់របស់គណៈបកព្រឹកទៀតគឺជាមេឃុំចៅសង្កាត់បម្រើប្រជាពលរដ្ឋទូទៅដោយមុនរៅដោយឆាប់រហ័សហើយរាក់ទាក់បំផុតនឹងយើងចង់បានអំណាចដើម្បីបម្រើប្រជាពលរដ្ឋពេលនេះបើយើងអត់មានអំណាចយើងអត់អាចបម្រើប្រជាពលរដ្ឋយើងប្រត់យើងមិនបានទេណាអញ្ចឹងហើយបានជាគណៈបកមានរៀបចំជាគោលនយោបាយ7ចំណុចដែលបានចែកឲ្យបងប្អូនដើម្បីយើងយកទៅមើលអានឹងយើងមិនទាន់ចែកឲ្យជីវរដ្ឋទេយើងឲ្យជីវិតយើងជាការនយោបាយហើយគោលនយោបាយយើងទៅមើលឲ្យដឹងថាតើក្រោយតែយើងជាប់ឆ្នោតទៅតើយើងធ្វើអ្វីគណៈបកព្រមទៀងវាខ្លួនយើងធ្វើអីងាយយើងបញ្យល់ទៅគាត់ដើម្បីឲ្យគាត់ដឹងថាខ្ញុំក្រៅពីជាប់ឆ្នោតខ្ញុំធ្វើ1 2 3 4 5 6 7នេះជាគោលនយោបាយអញ្ចឹងប្រទេសដែលប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យគេប្រគល់ប្រជែងគោលនយោបាយប្រគល់ប្រជែងគំនិតប្រគល់ប្រជែងបញ្ញាប្រគល់ប្រជែងចំណេះប្រគល់ប្រជែងជំនាញយកទៅអនុវត្តភូមិឋានរបស់ប្រជាពលរដ្ឋយើងគណៈបកជាតិអត់មានទៅប្រគល់ប្រជែងធ្វើបដិវត្តក៏អត់មានប្រគល់ប្រជែងក្រៅពុទ្ធសាសនាទេគឺយើងប្រគល់ប្រជែងតាមរយៈទស្សនៈរបស់យើងដើម្បីជួយទៅមូលដ្ឋានរបស់យើងដើម្បីឲ្យមានប្រសើរអញ្ចឹងបានយើងរៀបចំជាគោលនយោបាយប្រគល់ប្រជែងគ្នាអំពីគោលនយោបាយអត់មានប្រគល់ប្រជែងកម្លាំងទេអញ្ចឹងដើម្បីបម្រើប្រជាពលរដ្ឋក៏យើងមានគោលនយោបាយរបស់យើងថាក្រោយជាប់ឆ្នោតគណៈបកយើងមានគោលនយោបាយខ្លះដើម្បីអនុវត្តហើយបើយើងមានគោលនយោបាយដូចគេគាត់ទៅគោលនយោបាយខុសគ្នាថាយើងអនុវត្តមែនទេពីព្រោះការប្រគល់ប្រជែងនៅលើសាច់វាយើងត្រូវតែបង្ហាញឲ្យបើតែបន្តគេបង្ហាញពីកម្លាំងពីអរិយបច្ចេកទេសនៅក្នុងការប្រកួតតែយើងអ្នកនយោបាយបង្ហាញពីស្អីណាបង្ហាញពីគោលនយោបាយរបស់យើងថាក្រោយពីយើងចប់ឆ្នោតគណៈបកយើងឃើញខនៅពី1ដល់7ណាអញ្ចឹងអត់ដូចគ្នាទេវាអត់ដូចគ្នាហើយបើមិនដូចគ្នាទេអត់ប្រជាប្រដ្ឋធ្វើការជ្រើសរើសតើគណៈបកណាមានគោលនយោបាយល្អជាងគណៈបកណាមានគំនិតអភិវឌ្ឍជាងគណៈបកណាជួយប្រជាពលរដ្ឋជាងគណៈបកណាដែលគិតពីប្រយោជន៍ប្រជាពលរដ្ឋជាងគាត់ធ្វើការព្រៀបធៀបនិងធ្វើការពិចារណានឹងដែលយើងចែកចូលនោះគឺដើម្បីយើងមានទុនដើម្បីយកទៅ
យល់ជីវរដ្ឋយើងពេលជួបជីវរដ្ឋយើងដល់ពេលវិទ្យាការគូសរឆាប់យើងមានសារយោបល់ទៀតដើម្បីចែកជួយគាត់នឹងគាត់ថាជាគោលយោបល់ដើម្បីឲ្យខណ្ឌរបស់បានធៀបដើម្បីយកទៅសិក្សាពិនិត្យទៅយើងបកស្រាយជូនជីវរដ្ឋយើងយ៉ាងម៉េចអញ្ចឹងក្រោយពេលបោះឆ្នោតមិនបានយុវជនយើងនិយាយណាអង្គើអ្វីសម្រាប់យ៉ាងទាំងអស់ជាអតុអសកម្មណាគឺការគម្រាមកំហែងសម្រាប់យ៉ាងនៅការទិញដូរណាបេក្ខជនយើងការប្រព្រឹត្តប្រព្រឹត្តដោយភ្នាក់ងារយើងសម្រាប់យ៉ាងនេះហើយយើងក្រាបព្រមទាំងក្រោយជាប់ឆ្នោតយើងមិនអាចអនុវត្តអ្វីដែលជាវិធីវត្តកាយទេអញ្ចឹងគោលដៅរបស់យើងគឺយើងបដូរណានៅមូលដ្ឋានយើងណាគឺរបៀបការដឹកនាំរបៀបការគ្រប់គ្រងរបៀបការបែងចែកការងារនៅក្នុងមូលដ្ឋានអញ្ចឹងលើកតែពីថាបដូរលើកតែវិជ្ជមានយើងជាចង់ចាប់ប្រកាន់នេះចេះរឿងចោះនៅជាអនុសមាជិកយើងឃើញថាពេលកន្លងមកធ្វើឲ្យយើងមានការលំបាកធ្វើការជិះចាប់សពយ៉ាងនៅមូលដ្ឋានមានការបែងចែកទុកកន្លែងអស់បែងចែករៀបក្រុមចេះរៀបក្រុមសរៀបក្រុមខ្មៅរៀបក្រុមប្រផាំងណាធ្វើឲ្យប្រជាប្រដ្ឋនៅមូលដ្ឋានយើងមានការបែងចែកគ្នានៅក្នុងមូលដ្ឋានតែជាមិនចុះសម្រាប់គ្នាក្រុមនេះក្រុមសទៅក្រុមនេះក្រុមខ្មៅទៅក្រុមនេះក្រុមប្រផាំងទៅណាអរគុណថាប្រជាប្រដ្ឋយើងយកស្បាយយើងមូលដ្ឋានជាអនុមានដូចឆ្នាំគោលនយោបាយរបស់គណៈបកភ្លើងទៀនគឺមិនយកបែរណាជាសត្រូវហើយគឺបំរើប្រជាប្រដ្ឋនៅមូលដ្ឋានឲ្យស្មើតាមគ្នាដោយមិនរើសអើងប្រាជ្ញាទេបងប្រាជ្ញាទេនឹងហើយយើងប្រាជ្ញាដល់គ្នាណាឥឡូវយើងសូមឲ្យយើងមួយតែយើងមិនតាមប្រាជ្ញាតែប្រាជ្ញាណាដើម្បីយើងលើកកម្លាំងប្រជាប្រដ្ឋយើងថាយើងមិនធ្វើដូចគេយើងមិនអនុវត្តគេកន្លងមកទេអញ្ចឹងយើងប្រាជ្ញារួមសហការនៅមូលដ្ឋានគ្រប់គ្នាទាំងអស់ដោយមិនរើសអើងយកប្រាក់លើកទៀតដល់អង្អាចខ្លានឹងបានថាគណៈបព្វជិជនទៅតែមិនតែគ្នាទេយ៉ាងไรអានោះគឺការបញ្ញាចិត្តរបស់យើងដែលជាបេក្ខជនហើយដូចយើងបញ្ជាក់មិនទៀតយ៉ាងថាត្រង់ទៅវិញទៀតថាយើងក៏ដែរទៅបោះឆ្នោតកាលណាយើងទៅបោះឆ្នោតដល់តែថាសម្លេងរបស់ប្រជាពលរដ្ឋគឺជាអ្នករើសជ្រើសរើសចាក់ដំណំនៅមូលដ្ឋានណាហើយយើងពេលដែលចុះឆ្នោតយើងទៅបម្រើប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋមានអំណាចពិតប្រាកដក្នុងការចូលរួមនៅក្នុងមូលដ្ឋានរបស់គាត់ពេលដែលកម្មសាស្ត្រគុំសង្កាត់ណាលោកទៅការប្រជុំទៅការអនុម័តទៅលើគម្រោងអនុវត្តមូលដ្ឋានរបស់ខ្លួនត្រូវមានការចូលរួមផ្ដល់យោបល់ពីប្រជាពលរដ្ឋជាវាយើងសូមគោរពចុះហត្ថលេខាទៅលើការអនុវត្តតាមមួយដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋអញ្ចឹងលោកមានអំណាចយើងប្រសិទ្ធអំណាចឲ្យប្រជាពលរដ្ឋលោកមានសិទ្ធិចូលរួមពីព្រោះយោបល់ថាតំបន់នេះបានត្រូវអភិវឌ្ឍហើយធ្វើម៉េចត្រូវមានសំណងយ៉ាងម៉េចដើម្បីឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ទឹកម្ចាស់ដីនោះគាត់មានប្រយោជន៍គាត់មានគុណនិងតម្លៃនៃទ្រព្យសម្បត្តិរបស់គាត់ទៅក្នុងមូលដ្ឋានរបស់គាត់ជាវាយើងមានគុណចាស់កាត់ខុសខិតណាជាមួយនឹងអ្នកមានអំណាចជាមួយនឹងអ្នកមានលុយចិត្តតែអ្នកមកពីណាក្រៅប្រទេសណាមកតែយើងកំពុងតែបកបកាផលពលរដ្ឋ20ឆ្នាំហើយចិត្តតែអ្នកទាំងឡាយតែមានកណ្ដាស់ចេញមកថាគេមានកម្មសិទ្ធិខុសច្បាប់ប្រជាពលរដ្ឋយើងធ្វើដំណាំមកដល់20ឆ្នាំហើយតែគេថាខុសច្បាប់ទៅអ្នកយើងទីបោះពីណាមកតែមានកណ្ដាស់ថាគេខុសច្បាប់យកព្រមចាប់មកឈូសឆ្ងាយប្រទេសប្រជាពលរដ្ឋយើងចេញមិនឲ្យធ្វើផ្សាយតែធ្វើផ្សាយពីការធ្វើដំណើរផ្សេងៗអាហ្នឹងដោយសារតែការអភិវឌ្ឍហ្នឹងគឺមិនមានការចូលរួមរបស់ប្រជាពលរដ្ឋយើងអញ្ចឹងមេឃុំចាស់ច្បាប់យើងដែលទទួលបានអំណាចពីការបោះឆ្នោតពីរបស់ប្រជាពលរដ្ឋគឺផ្ដល់អំណាចដល់សិទ្ធិរបស់ប្រជាពលរដ្ឋទៅវិញត្រូវយើងធ្វើមេឃុំចាស់ច្បាប់ហ្នឹងឲ្យគាត់ចូលរួមក្នុងការពិគ្រោះយោប
ផ្សេងៗនៅក្នុងសង្កាត់ថាតើមានគុណជាសង្កាត់យើងបានអនុវត្តទៅតាមគោលនយោបាយរបស់គណៈបកដែលដាក់មុនថ្ងៃបញ្ចប់ដែរទេយើងគឺយើងខ្លួនឯងយើងគឺយើងឲ្យគាត់ចូលរួមអំពីការអនុវត្តនៅមូលដ្ឋានរបស់គាត់យើងបញ្ជាក់ថាគណៈបកព្រឹកទៀនគឺគោលដៅនៅមូលដ្ឋានគោលដៅគឺបម្រើប្រជាពលរដ្ឋដោយពិតប្រាកដដោយមិនរើសអើងដោយមិនប្រកាន់នៅនឹងការយោបាយដោយមិនលៀបពណ៌គ្នាដោយមិនប្រព្រឹត្តអំពើពុករលួយណាហើយដោយការពារឈ្មោះជនចរិតការពារអ្នកមានអំណាចហើយមិនគិតឃើញថាតើផលប្រយោជន៍ក្នុងរដ្ឋមន្ត្រីនឹងយ៉ាងដូចម្តេចយើងក៏ជួបប្រទះច្រើនណាស់ក៏យើងរៀន20ថ្ងៃទៅរៀនអស់ដែរប៉ុន្តែគាត់ថាត្រឡប់ទៅវិញណាត្រឡប់ទៅវិញគឺថាការចូលរួមរបស់បងប្អូនទាំងអស់នៅថ្ងៃនេះថ្នាក់ដឹកនាំមានជំនឿថានៅក្នុងខេត្តតាចេះទាំងនោះយើងគិតថានឹងទទួលបានជោគជ័យនៅពេលខាងមុខដោយការប្រំជុំហើយការនាំមានជំនឿនៅក្នុងបរិបទហើយអ្វីដែលយើងគាត់ជួបប្រទះពេលកន្លងមកយើងបានតាំងរបស់គ្នាយើងអាចធ្វើអធិប្បាយបន្តទីទេដោយសារតែពេលវេលាវាតិចសម្រាប់បាយដឹកនាំយើងលោកនឹងមានអនុសាសន៍បន្តដើម្បីធ្វើការបន្តបង្ហាញអំពីផែនការនៃការរបស់ថាតើយើងធ្វើយ៉ាងណាដើម្បីឲ្យយើងទទួលបានជោគជ័យនៅថ្ងៃទី5ខែ6ឆ្នាំ2022ឆ្នាំនេះដល់ថ្ងៃនេះយើងមានគឺថានៅ37ហើយ37ថ្ងៃទៀត37ថ្ងៃទៀតបងប្អូន37ថ្ងៃទៀតដែលយើងធ្វើការផ្លាស់ប្ដូរជីវិតជំនាញនៅក្នុងខាងរបស់យើងយកការធ្វើការផ្លាស់ប្ដូរជីវិតជំនាញធ្វើឲ្យប្រសើរឡើងធ្វើឲ្យល្អឡើងធ្វើឲ្យត្រឹមត្រូវណាមិនប្រព្រឹត្តទៅពុករលួយមិនធ្វើដោយអ្វីដែលគេមានសពថ្ងៃនេះអានោះគាត់បញ្ជាក់បន្ថែមអញ្ចឹងចុះសូមគាត់សរសើរមកទៀតដល់កម្មការខេត្តដល់សកម្មជនកម្មវិធីយើងជាទីប្រជុំតែមានវត្តមានទីនេះណាហើយក្នុងកម្មការខេត្តតែបានប្រឹងប្រែងរៀបចំរបាយការណ៍សម្ព័ន្ធហើយសូមជូនពរដល់កម្មការខេត្តនឹងជាពិសេសអតីតជាពិសេសគឺអនាគតមេឃុំចៅសង្កាត់ជំទប់ក្រុមសាស្ត្រគុំសង្កាត់យើងដែលមានវត្តមានទីនេះឬមិនបានមកក៏ដោយសូមទទួលបានជោគជ័យនៅថ្ងៃទី5ខែ6ឆ្នាំ2022ខាងមុខនេះទាំងអស់គ្នាជ័យយកណាបងគុំទៀននេះឆ្នាំដូជៀមជ័យយកណាបងគុំទៀនអនុមហាទេជាយករបស់ព្រឹកទៀនត្រូវតែឈ្នះតែថាត្រូវតែឈ្នះជាយករបស់ព្រឹកទៀនឡើយអរគុណណាស់ហើយសូមអរគុណដល់ជួនវិទ្យាការទៅបាទសូមពីខាងអរគុណយ៉ាងជ្រាលជ្រៅដល់លោកជំនាញទីនេះដែលបានជួយយើងមកមើលដល់ទីដល់ក្នុងនេះហើយkita berdoa sama berdoa sama berdoa dalam hari-hari perjalanan dalam hidup benar atau betul. Kita mau betul betul waktu vào Allah Hussein dan mau hai bài kejun ai kanari នៃក្រុមប្រឹក្សាគុំសង្កាត់នៅទូទាំងខេត្តត្រចែកទាំងមូលចាខេត្តបច្ចេកទេសថ្ងៃនេះបានវិលប្រឡងមកជាលើកទី2នៅខេត្តស្នាក់ការយើងនេះប៉ុន្តែក៏សម្រាប់ខេត្តបច្ចេកទេសគឺបានមកយូរតាំងពី98គឺមកប្រធាននៅនេះអញ្ចឹងអស់លោកឯងព្រោះការងារតាំងពីជាខ្មែរស្គាល់ច្រើនពីព្រោះបានប្រកបធ្វើការជាមួយគ្នាការរួមចូលមកប្រធាននៅខាងខេត្តបច្ចេក
กรมการมีกระปักสองสี่ตั้งปี95เราโอ้เราปีนี้ก็ยังเราแต่ต่อแต่ว่ามีคลักโลเราแต่สมัยแต่ไปคะแนนยังนี่ก็เป็นเราสมุดเราแต่เราเป็นตั้งปัจจัยนี้ได้สอบติดมาไม่ได้สอบเป็นผู้ประชาชนตั้งเป็นสอบมาต่อสอบต่อแล้วตั้งเป็นสอบออกมาเลยตามการสนับรายการระบบลูกประเทศกรมการเงินรับฟังในแค่แจ้งว่ายืนการสิริบำเพ็ญเงินวิธีการริบจอมไปกระจุนคงสกัดให้เราใส่สปอร์ตใบคงสกัดคือยืนริบมานมวยร้อยที่เรานี่คือเชียร์บทดังที่พูดก่อนนะให้เหมือนนั้นจิการใจตอนคือจิการคัดคอมปรังปรายสหการเนียระเบียบธนาคารสอบโดยเฉพาะคุมสกัดเราเอาอะไรยืนริบมันแค่กับบ้านดูเราเพียร้อยซอกกับบ้านดูเราเพียร้อยไอ้เราโหดเราคุมสกัดกับบ้านดูเราเพียร้อยแต่เดียวพออินจังแค่อินจังของไอ้กำลังอย่างไรอันนั้นยังไม่เคยเนี่ยมาทำไปสอบใบคุ้มสกัดเลยไปสอบใบคุ้มสกัดมีในการสมาร์ทนี้กำลังสมาร์ทนี้ไอ้ประตูที่บ้านนะไอ้บ่เพียงแต่เลือกติ๊กในประวัติที่เราต้องการแจ้งแม้ตรอแจ้งต่างแจ้งนะเลยสร้างเราแต่ว่าชิ้นนอกเรียบจำโดยองค์การสหประชาชาติโดยนำของประกาศใหม่แทนกับแจ้งชิ้นนี้ไล่ปัดกันหรอใบกับไอ้ปันปีกับไอ้ตัวเลือนักต่อสู้อะไรการรู้ทักษะการปรับปรุงไปสัญญาโดยเฉพาะในทางไปเชี่ยวรถทางกระแจตรงการผลักโผล่นักดักลองนี่ตั้งเป็นการสบายหรือมุดการสบายลงก่อนไอ้เชี่ยวมันต่อเป็นตัวว่าขนาดเรากระแจนักกระแจเดินกระแจอะไรโดยเฉพาะเอาไว้ในเครื่องจักรอยู่ในทางสมาร์ทในเชี่ยวในยุ่งอดล้ำกับในเชี่ยวบอลในเชี่ยวบอลแทนกระแจคือสไลด์ตึกในสไลด์ไปเชี่ยวก็โดยเชี่ยวสไลด์ไปเชี่ยวทั้งใต้ให้จังเมียนการผลักโผล่จังอ้อยปฏิเชี่ยวเมียนการอภิวัตรีจำรันโดยปฏิเชี่ยวเอเนียหนึ่งเลือดก่อนลงไปได้ไอ้ไปยืนคือความเที่ยงหรือรู้จริงกับไอ้แจ๊คเราสร้างแจ๊คกันเลยเกี่ยวกับยืนมูที่เอาลูกเรามาเกี่ยวกับฝ่ายมอใครจะเป็นการเราได้สักสั้นแต่ทีนี้แจ๊คดังรีบสุดปุ๊บเริ่มไปแจ๊คโดยเฉพาะการมีคลายผมพอดเรื่องทางติดแจ๊คเรื่องคือทางผู้ชี้บอลตรงการปรับตัวเมนเทนแล้วเชื่อต่อดำเนินการอย่างนี้แหละแล้วได้ยิงมือตลอดกลอยแบบติ๊กไงนี้ออนโลกุศลแต่บานจีนบอกโรงเรียนจีไปกับจุนไปกับเดรีคงสกัดเตรียมครูนเตรียมลักกระดาษลักปกุดลักกระด้างเราไปคำแรกจะเตรียมครูนนะเรานี่มอดไงนี้ครับทำมอไปโจงเซิร์ฟครับข้าวสารขัดกับแทงไปคุณพลังกันอีกคนยังcái hạt sau mà chẳng ngày nay những bài tên trong cái hạt tài dương một việc sắp sai cứ nhiều bài gì chung tây không nào tây không bài dương ở bên a của bang ấy ta các bạn cái đồ gì mà chung tây không ta lư được bỏ mấy lư thì phải che này lư tôi theo một lư ai cô nhiều bài những bạn trai thì mình ở hai là bây ơi ở lô của xây thì phải cái chương phải cái này đi bàn sắp xa mưaตาขนมโกนอยู่บ้านแต่ออกนู่ยืมตอนอาคมาที่มาให้ยังไงเราผมว่ายืมทุนสมัยอาคมายืมเดียวกันวันใดยืมบ้านเยอะเต้าตัวจบบริหารประทักษ์นักพื้นที่มีกู้อยู่บ้านผมเปิดจำนวนด้วยความใจจูนี่เองไอ้เอาโลกใส่มือกับปิโรยังดังไงแต่กันยังตัวนี้จอบปัจจุบันก็สู้ทำปอดโซชัวร์ลงขึ้นเองเนี่ยอันนั้นคือสมดุลนี่คือตัวอะไรเนี่ยแล้วมุนนั่นได้ยังมีดาเลยกูอยู่มาเนี่ยยังลึกตัวนะปะยังติดจอด
ពីព្រោះថាអស់លោកស្រីនៅទីនេះខ្លះដឹងច្បាស់ហើយប្រវត្តិរបស់គណៈបកយើងហើយអ្នកខ្លះក៏ថ្មីក៏មិនសូវដឹងទៅមកចូលរួមអញ្ចឹងហើយអ្នកដែលបានដឹងទ្រាំស្ដាប់តិចទៅហើយបណ្ដាអ្នកបន្តដឹងបន្ថែមទៅឲ្យច្បាស់ដល់ space ពេលហើយបើបន្តដឹងនឹងឲ្យដឹងតែម្ដងដូច្នេះយើងទាំងអស់គ្នាដឹងហើយថាគណៈបកយើងមានអីសញ្ញាឃើញទៀនមានពន្លឺហើយទៀនមានពន្លឺហ្នឹងតាំងពីតែយើងចាប់ដើមបង្កើតមកយើងឃើញថាពេលនេះមកដល់ពេលនេះយើងចាប់ដើមទៅដំណើរការថ្មីក៏ប៉ុន្តែបើយើងគិតប្រវត្តិវិញគណៈបកភ្លើងទៀនមិនមែនជាគណៈបកថ្មីទេការតាំងពីឆ្នាំណាដល់នេះអត់លោកមានណាតាំងហ៎អូត្រូវដឹងតែ95ទៀតហើយការនៅគណៈបកហ្នឹងមានឈ្មោះអីដែរបណ្ដាជាតិខ្មែរនៅនឹងយើងចាំដល់ស្ថាបនិកគណៈបកជាតិខ្មែរនៅនឹងឯងរឿងឯងមិនចាំហើយការនឹងណាប្រធានស្ថាបនិកហ្នឹងdia selalu pakai ini kan luluមើលini tuអ្នកមើលឥឡូវណាស្ថិរស្ថាបនិកការនៅការជាគណៈបកជាតិខ្មែរមានតែអ្នកអត់គ្នាគឺចាស់នេះខ្មែរលេងណាគឺស្អីលំដឹកនេះលឺបាត់អត់ថាគេទៅខ្លាចឈ្មោះនឹងឯងទៅខ្លាចគេដែរពួកយើងខ្លាំងស្មារតីមើលមើលឥឡូវយើងណាជាប្រធានស្ថាបនិកនៃគណៈបកជាតិខ្មែរកាលនោះមើលមកលឺខ្លាំងនេះនេះបានហើយពីព្រោះឈ្មោះអ្នកដែលបានបង្កើតផ្ដល់កំណើតយើងមិនអាចទៅបានទេព្រោះយើងជាអ្នកកាន់ពុទ្ធសាសនាត្រូវដឹងគុណដឹងទោសដល់ណាបកកើតដល់ណាឲ្យកំណើតដល់ណាមានគុណយើងត្រូវតែស្គាល់យើងត្រូវតែដឹងមិនអាចបបាត់បំភ្លេចបានទេទោះក្នុងករណីណាក៏ដោយហើយបើនិយាយពីប្រវត្តិនយោបាយឬប្រវត្តិស្អីក៏ដោយប្រវត្តិគណៈបកក៏ដោយក៏ត្រូវតែនិយាយទាំងអស់វាមានសាវតារឿងដំណើរដើមតោបែបណាអញ្ចឹងដូចយើងកាន់ពុទ្ធសាសនាអញ្ចឹងយើងត្រូវដឹងពីប្រវត្តិរបស់ពុទ្ធដែរយើងកាន់សាសនាអ៊ីស្លាមក៏យើងត្រូវដឹងពីប្រវត្តិអ៊ីស្លាមដែរសាសនាគ្រិស្តក៏យើងត្រូវដឹងប្រវត្តិពីសាសនាគ្រិស្តដែរទោះបីជាការប្រពុតតត្រាស់ដឹងលោកទៅជាស្ដេចលោកទៅដូចថាជើងអ្នកលេងដែរតែការតត្រាស់ដឹងមិនចឹងតែដល់ឃើញដល់លេងយូរទៅវាមើលទៅវាអត់មានផ្លូវទៅមុខទេអញ្ចឹងហើយបានសម្រេចចិត្តទៅលោកពូសានោះពូបានតាក់ជាប្រពុតពេលអញ្ចឹងយើងអាចនិយាយទៅអស់រឿងអស់អញ្ចឹងគណៈបករបស់យើងក៏ដូចគ្នាដែរមុនមកដល់ភ្លើងទៀនចាប់ដើមគឺបង្កើតតាំងពីឆ្នាំ1995ដោយប្រជាពលរដ្ឋខ្មែរដោយអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យហើយពេលនោះដែលមានលោកសរស៊ីជាប្រធានស្ថាបនិករដ្ឋកិច្ចប្រមាណប្រមូលកម្លាំងរបស់នោះបានបង្កើតមកដាក់ឈ្មោះថាគណៈបកជាតិខ្មែរហើយក្រោយមកយើងមិនអាចរក្សាឈ្មោះនេះបានទេដោយសារអីដោយសារគេមានហើយយើងនិយាយឲ្យធ្ងន់ពេកថាវាជនខិលខូចអីចឹងទៅបើនិយាយតែចោលថាអីនោះវាអត់ស្ដាប់ពេកតែតាមពុតចោលមែនទេចោលតាមចោលមួយទៀតឈ្មោះដាក់ផាត់លើក៏រួចដែរនោះវាមិនធម្មតាទេតែអញ្ចឹងទៅយើងក៏សម្រេចទៅពេលឆ្នាំ1998យើងដោយសារថាយើងមិនអាចរក្សាឈ្មោះគណៈបកជាតិខ្មែរនេះបានក៏ដូរមកជាគណៈបកសំស៊ីទៅក៏ដូរយកឈ្មោះនោះហើយការគណៈបកជាតិខ្មែរមានរូបសញ្ញាមាននៅចាំនោះអូច្បាស់ហើយច្បាស់ជាមកទីទៅហ្នឹងហើយកាលហ្នឹងយើងបានយករូបបានប្រវត្តិជាមកទី7ហើយសម័យនោះក៏ខ្ញុំជាស្ថាបនិកម្នាក់ដែរដោយទទួលភារកិច្ចរកយករូបសញ្ញាគណៈបកនេះនៅភារកិច្ចរបស់ខ្ញុំដល់ខ្ញុំរកទៅដឹងអីគិតចោះគិតឡើងនឹកឃើញថាវាមានស្ដេចខ្មែរយើងប្រកាសសត្វខ្មែរដែលធ្វើឲ្យប្រទេសជាតិល្បីល្បាញដល់ល្បីរគឺជាមហាអំណាចមហារាជខ្មែរអញ្ចឹងក៏សម្រេចទៅយកបច្ចុប្បន្នទី7មកទៅដើម្បីគណៈបកជាតិខ្មែរកាលនោះយើងរួបរวมជាតិខ្មែរធ្វើឲ្យខ្លាំងទៅបច្ចុប្បន្នទី7អញ្ចឹងហើយដល់ពេលឃើញខ្លាំងនេះក៏អត់ឲ្យវាខ្លាចដែរទោះបីតែបារមីប្រវត្តិជាតិមកទី7ក៏ខ្លាចដែរ
សង្ស័យពួកនឹងវាមកពីចាមកពីយួននេះមិនដឹងយើងដឹងវាចេះតែខ្លាចទៅអញ្ចឹងទៅថាយើងសម្រេចមកបដូរពីឆ្នាំបរិកាស8បដូរមកជាគណៈបកសំរងស៊ីយើងទៅទាំងអស់គ្នាដោយសារដាក់ឈ្មោះមនុស្សកុំឲ្យទៅលួចតទៅទៀតអញ្ចឹងក៏យើងចូលរួមការបោះឆ្នោតទទួលបានការគ្រប់គ្រងជាបន្តបន្ទាប់រហូតដល់2017ដូរមកជាគណៈបកភ្លើងទៀនប៉ុន្តែមុនដូរភ្លើងទៀនយើងរួមជាមួយគណៈបកសិទ្ធិមនុស្សយើងបង្កើតបានទៅជាគណៈបកអីវិញសង្គ្រោះជាតិអ្នកខ្លះរៀនច្រឡំទៅនិយាយចុះនិយាយច្រឡំពីសង្គ្រោះជាតិដល់រួមគ្នាទៅបង្កើតបានទៅជាគណៈបកសង្គ្រោះជាតិមានរូបសញ្ញាអីគេព្រះអាទិត្យអញ្ចឹងយើងឃើញថាព្រះអាទិត្យហើយសង្គ្រោះជាតិដល់ពេលរួមគ្នាទៅកម្លាំងនឹងការដាក់ខ្លាំងដល់ឃើញខ្លាំងទៅយើងមើលទស្សនវិជ្ជាជាក់ស្ដែងការបោះឆ្នោតគុំថ្នាក់ជាតិទទួលបានកៅអីប្រមាណអាសនៈនៅក្នុងសភាបាន55អាសនៈដល់បោះឆ្នោតគុំសង្កាត់2017បានប្រមាណ5007អាសនៈមេគុំចាស់សង្កាត់489នាក់អញ្ចឹងបើគិតទៅភាគរយវាទូគៀបគ្នាបាត់ហើយណា40% ជាងហើយបើតំណាងរាស្ត្រ55ក្អីកាលនោះតំណាងរាស្ត្រដូចវាមានតែ120រូបពីក្អីដូច្នេះវាដូចតែប្រមាណទៀតវា7 8អាសនៈទៀតចប់ហើយនឹងយើងទៅតាមអំណាចបាត់ហើយអ្នកខ្លះគេរីកគុណហ៎50បូក1នឹងទៅឯណាបំពេញបំណងបំពេញចិត្តអីណាធ្វើវិជាសេះលេខតែច្រឡំហើយប្រសិនបើបោះឆ្នោត2018គេមិនរំលាយយ៉ាង50បូក1មកដឹកនាំប្រទេសបានហើយអោបាក់ចេះទៅឲ្យយល់អំពីគោលដៅនៃការធ្វើវិសោធនកម្មនឹងផងអានេះឃ្លាទៅឲ្យនេះបញ្ជាក់ទៀតព្រោះខ្ញុំឃើញគេនិយាយរឿងនេះច្រើនណាស់សិនថាមិនស្គាល់មិនចង់បកស្រាយឲ្យស្ដាប់ទេព្រោះវាល្ងងពេកហ្មងហ្នឹងមិនចង់និយាយហ្មងនិយាយឃើញហើយតាំងខ្លួនសន្តិវិភាគដែលចេះហ្នឹងគឺយូរមកទិញ50បូក1អាប្រទេសដែលខ្លួនឯងកំពុងនៅ50បូក1សមអាប្រទេសដែលខ្លួនឯងកំពុងទៅរស់នៅនៅខាងប្រទេសប្រទេសប្រជាធិបតេយ្យភាគច្រើនគឺបង្កើតរដ្ឋាភិបាលគេមិនដែលឲ្យជាប់កាំងនឹងយក50បូក1ទេប៉ុន្តែដល់ពេលចង់ឡើងវាអត់អីទើបវាមកទើប50បូក1របស់គណៈបកសង្គ្រោះជាតិទៅវិញនៅគណៈបកសំស៊ីទៅទើបហ្នឹងទៅវិញដោយសារតែ50បូក1នេះគេភ័យនឹង50បូក1ហ្នឹងហើយអស់លោកឲ្យមើលឃើញទី1សម្លេងយើងឡើងដល់55អាសនៈនៅតែ8ច្រើនហាក់8អាសនៈទៀតយើងបានរកថាយើងឃើញងាយទេហើយបើពីទៀត80កៅអីជាងត្រពីណាអញ្ចឹងពួកអាដាលលើកដល់និយាយនេះរដ្ឋាភិបាល50ពួក1ដើម្បីបង្កើតរដ្ឋាភិបាលប្រាប់បានមួយស៊ីពេណាដល់50ពួក1អត់មានស៊ីពេទេបើពីទៀតស៊ីពេបានចឹងក៏អែគេអែបានមកអីពីអីទៅមិនធ្វើរដ្ឋាភិបាលចម្រងគេអានោះស៊ីពេគេហើយចាំដល់50ពួក1គឺបាត់ហ្មងបើគណៈបកប្រឆាំងឈ្នះដឹកនាំរដ្ឋាភិបាលឡាច់បើគណៈបកជាជនក៏ឈ្នះក៏ដឹកនាំរដ្ឋាភិបាលឡាច់បាត់ទាំងអស់មានអីហើយដល់ពេលមើលមកក្នុងសភាវិញរាល់សេចក្តីសម្រេចអនុម័តធំគឺ2/3មិន50ពួក1ទេដូចជាលេខតំណាងរាស្ត្រតំណាងរាស្ត្រវិសុទ្ធនកម្មរដ្ឋធម្មនុញ្ញទាំងអស់2/3មិនបើកផ្នែកទៅមើលនៅក្នុងអានេះចាំភាសាអកស្តាប់តិចហើយដល់2/3គេដេញបានទេតែគេដេញបានផុយគេរំលាយបានទេគេដាក់បាក់សង្គ្រោះជាតិរំលាយបានផុយគេលើកថតយកអាសនៈរបស់សភាបានទេគេយកផុយមិនតែនឹងមិន2/3ទៅការពារទៅការទៅមកអស់លោកមកឆ្លើយទៅមើលទៅការហ្នឹងកុំឲ្យគេរំលាយមើលមិនគេហៅថាផ្ដាច់ការរំលោភច្បាប់ឲ្យយល់បើថាមិនស្គាល់ពាក្យនឹងរៀនឡើងវិញអំណាចទៅលើគេអីទៅលើគេទាំងអស់មិនបាច់ចាំ50ពួក1ទៅ2/3ប្រមាណគេធ្វើបានតែសារលើមាត់លើគេរងថ្ងៃយើងថាអីមិនលេខទីរត់ឯណាលេខទីមាត់ទៅហើយបើចេះថាលេខទីមាត់ដែរហើយតែក៏យើងមិនឃើញយ៉ាងកន្លែងនេះអញ្ចឹងបើថាខ្លះយើងទៅលឺ
ឲ្យធូរពោះទៅដើម្បីស៊ីទៀតទៅយើងថាស៊ីមកដូចច្រាស់ច្រងមកមកចាំបើនិយាយអត់គិតផងណាអញ្ចឹងខ្ញុំចង់ជម្រាបខ្លីប៉ុណ្ណឹងទេថាលទ្ធផល56នឹងពីភាគ3ក្នុងការបង្កើតរដ្ឋាភិបាលវិសុទ្ធនកម្មទៅបង្កើតរដ្ឋាភិបាលមួយទៀតទៅស្អីមែនអត់ដល់លទ្ធផលមួយទៀតគូប្រកួតទីបំផុតមានតែពីរទេកុម្មុយនីសនិងសេរីដែរប្រជាបរតណាស្រឡាញ់កុម្មុយនីសទៅកុម្មុយនីសប្រជាណាស្រឡាញ់ប្រជាបរតណាស្រឡាញ់ប្រជាតន្ត្រីក៏ប្រជាតន្ត្រីដូច្នេះគណៈបកដែលធំហើយអាចប្រកួតប្រជែងគ្នាបានមានតែពីរគណៈបកប្រកួតទៅចែកជាឈ្នះតែប៉ុណ្្នឹងឯងមិនតាអញ្ចឹងអត់មានពុកស៊ីផ្លេទេអត់មានពុកតាមស៊ីផ្លេទេហើយដល់ស៊ីអត់បានខាងគេវាយតែតែដែរដូច្នេះគោលបំណងរបស់ថ្នាក់ដឹកនាំយើងដែលរៀបចំការនោះមកខ្ញុំក៏នៅក្នុងនឹកដែរយើងបានគិតរួចជាស្រេចហើយតែទោះបីយ៉ាងណាក៏ដោយយើងនឹងរក្សាកម្លាំងតែពីខ្លាំងដែរឥឡូវនេះតាមពីការជាតិខ្មែរមកដល់សំរងស៊ីក៏ដោយមកសំប្រជាក៏ដោយការប្រកួតប្រជែងប្រកួតប្រណាំងដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាមានតែគណៈបកពីរទេជាតែគូនេះទល់គ្នាហើយប៉ុន្តែដល់ព្រឹកទៀតគឺមកថាអស់សំប្រជាខ្លាំងមានតែពីរទេដល់មកព្រឹកទៀតនៅតែពីរដែរនៅតែខ្លាំងដែររក្សាខ្សែក្រវ៉ាត់ទៅបានដែរហើយបានទៅនិយាយដល់ខាងចេះវិញ